ផ្លូវក្រវ៉ាត់ក្រុងទី3នឹងខ្លាយទៅជាមណ្ឌលរោងចក្រសហគ្រាសមន្ត្រីនៃរាជរដ្ឋាភិបាលបានអះអាងថាតំបន់ផ្លូវក្រវ៉ាត់ក្រុងទី3នឹងខ្លាយទៅជាទីតាំងទទួលការសាងសង់គម្រោងវិនិយោគលើរោងចក្រសហគ្រាសស្របតាមការណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញដែលបាននឹងកំពុងជំរុញឲ្យរោងចក្រសហគ្រាសដូរទីតាំងចេញពីទីក្រុងភ្នំពេញ លោកបណ្ឌិតវ៉ាន់វ៉ាត់អ្នកជំនាញនគរូបនីយកម្មរបស់រាជរដ្ឋាភិបាលបានថ្លែងប្រាប់គេហទំព័រ propertyarea.asia កាលពីម្សិលមិញថារដ្ឋាភិបាលសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3 ដែលមានចំណែកធំឆ្លងកាត់ខេត្តកណ្ដាលហើយក៏ជាគម្រោងអភិភិបមួយដ៏សំខាន់ក្នុងការរំដោះចរាចរណ៍ផ្លូវវាងក្រុងលោកបន្តថាផ្លូវក្រវ៉ាត់ក្រុងទី3នេះ ក៏នឹងជួយផ្ទេរមុខងារឲ្យមានការសាងសង់រោងចក្រសហគ្រាសនានានៅក្នុងទីក្រុងស្របពេលដែលរដ្ឋបាលរាជធានីភ្នំពេញបានជំរុញឲ្យរោងចក្រទាំងនោះផ្លាស់ប្តូរទីតាំងទៅកាន់ផ្លូវក្រវ៉ាត់ក្រុងនេះដើម្បីបង្កមានភាពងាយស្រួលក្នុងការដឹកជញ្ជូនលោកបន្ថែមថាយើងឃើញថាអាជ្ញាធររាជធានីភ្នំពេញបានចេញសេចក្តីណែនាំមិនឲ្យមានរោងចក្រសហគ្រាសនៅក្នុងទីក្រុងបន្តទៀត ព្រោះថាវាបង្កឲ្យមានការកកស្ទះឯចឹងហើយការសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នេះវាមានភាពចាំបាច់ខ្លាំងដែលរាជរដ្ឋាភិបាលស្វែងរកកញ្ចប់ថវិកាពីដៃគូអភិវឌ្ឍយកមកអភិវឌ្ឍលើគម្រោងមួយនេះរដ្ឋបាលរាជធានីភ្នំពេញកាលពីពេលកន្លងមកនេះបានចេញសេចក្តីជូនដំណឹងស្ដីពីផែនការរៀបចំផ្លាស់ប្តូរទីតាំងរោងចក្រ សាគ្រាសឃ្លាំងស្តុកទំនិញនិងយានដ្ឋានជួសជុលរថយន្តធំៗពីតំបន់ទីប្រជុំជនទៅតំបន់ជីក្រុងស្ថិតនៅតាមបណ្ដោយផ្លូវក្រវ៉ាត់ក្រុងទី3ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញបញ្ជាក់ថាដើម្បីរក្សាបាននូវសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈក្នុងក្រុង រួមទាំងបញ្ជាបាននូវការកកស្ទះចរាចរណ៍និងការបន្ថយគ្រោះថ្នាក់ចរាចរណ៍រដ្ឋបាលរាជធានីភ្នំពេញសូមស្នើឲ្យបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់រោងចក្រសហគ្រាសឃ្លាំងស្តុកទំនិញនិងជាណឋានជួសជុលរថយន្តធំៗដែលមានទីតាំងក្នុងតំបន់ទីប្រជុំជនក្នុងរាជធានីភ្នំពេញទាំងអស់រៀបចំផ្លាស់ប្តូរទីតាំងអាជីវកម្មរបស់ខ្លួនឲ្យទៅស្ថិតនៅតាមបណ្ដោយផ្លូវក្រវ៉ាត់ក្រុងទី3វិញ ដែលក្រសួងសាធារណការនិងដឹកជញ្ជូនបានកំពុងស្ថាបនាឆ្លងកាត់រាជធានីភ្នំពេញនិងខេត្តកណ្ដាលចាប់ពីស្ពានប្រែកនៅមហាវិថីឈ្នះឈ្នះផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រលេខ14និងលេខ105ទៅភ្ជាប់នឹងផ្លូវជាតិលេខ1ត្រង់គីឡូម៉ែត្រលេខ26និងលេខ803ដោយកាត់ផ្លូវជាតិលេខ3ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ21 ដែលកំរងសាងសង់រួចរាល់នៅចុងឆ្នាំ2026ខាងមុខនេះសេចក្តីជូនដំណឹងដដែលបន្តថាក្រោយពេលផ្លូវក្រវ៉ាត់ក្រុងទី3នេះសាងសង់រួចរាល់រដ្ឋបាលរាជធានីភ្នំពេញនឹងហាមឃាត់រថយន្តធុនធ្ងន់គ្រប់ប្រភេទទាំងអស់មិនអនុញ្ញាតឲ្យចរាចរចូលរាជធានីភ្នំពេញទៀតឡើយ